ទៅធ្វើការដើម្បីរៀនយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងឲ្យខ្លាំងឆ្នៃខ្លួនយើងឲ្យមានគុណភាពហើយរឿងបុគ្គលិកចង់បានតំណែងខ្ពស់ចង់បានប្រាក់ខែច្រើនប៉ិនសំណួរសួរតើតើយើងចេះអីយើងធ្វើអីកើតយើងធ្វើអីបានអីជាស្នាដៃហើយបើអារឿងអស់ហ្នឹងយើងមិនមានផងហើយយើងចេះតែទៅលែលែយំទៅធាក់ដីចង់ឡើងតំណែងចង់ឡើងប្រាក់ខែចង់ឲ្យគេឲ្យតម្លៃផេះអាហ្នឹងគិតឡើងវិញបងប្អូនហើយបើយើងមានសមត្ថភាពយើងជាមនុស្សដែលមានគុណភាពគេមិនចរចារឿងតម្លៃយើងទេតែបើយើងជាមនុស្សគ្មានគុណភាពទោះបីជាថោកប៉ុណ្ណាក៏គេអត់ចាប់អារម្មណ៍ដែរអាហ្នឹងនិយាយឲ្យចំហើយខ្ញុំនិយាយនេះបងប្អូនកុំយកទុកក្នុងចិត្តកុំទាញដាក់ខ្លួនខ្ញុំនិយាយជាទូទៅអត់មានឲ្យប៉ះពាល់អារម្មណ៍បងប្អូនណាមួយទេអញ្ចឹងសង្ឃឹមថាពាក្យពេចន៍មួយម៉ាត់ពីរនេះវាជាផ្នែកបន្ទូលដែលកំពុងតែបាញ់ឆ្វាច់នៅក្នុងរាត្រីដ៏ងឹតឆឹងណាបាទអញ្ចឹងអាហ្នឹងគឺសូមឲ្យបងប្អូនចាប់អារម្មណ៍បាទចាប់អារម្មណ៍ចំពោះអនាគតខ្លួនឯងពោះសង្គមយើងកំពុងត្រូវការយើងទីផ្សារការងារដ៏អស្ចារ្យកំពុងតែត្រូវការអ្នកចេះដឹងហើយមិនមែនចេះដឹងតែជំនាញបច្ចេកទេសទេត្រូវមានចរិតល្អត្រូវមានការប្រស្រ័យទាក់ទងល្អត្រូវមាន soft skill នៅក្នុងខ្លួនអាហ្នឹងសំខាន់ណាស់សំខាន់ណាស់អ្នកខ្លះចេះហើយកុំព្យូទ័រចេះអង់គ្លេសចេះបច្ចេកទេសអីច្រើនប៉ុន្តែសួរតែយើងជាមនុស្សស្មោះត្រង់យើងជាមនុស្សមានវិន័យអត់យើងជាមនុស្សត្រូវបានគេចូលចិត្តអត់យើងជាមនុស្សដែលចេះស្រឡាញ់ពីអនាគតរបស់យើងតាមរយៈទង្វើជាគំរូរបស់យើងអត់ហើយបើយើងមានប្តីធ្វើជាប្តីរបៀបម៉េចហើយបើយើងជាប្រពន្ធប្រពន្ធរបៀបម៉េចហើយបើយើងជាម៉ែឪម៉ែឪរបៀបម៉េចហើយបើបានធ្វើមេធ្វើមេគេរបៀបម៉េចអាហ្នឹងសំខាន់ណាស់បងប្អូនអញ្ចឹងខ្ញុំសរុបក្នុងនាមយើងជាបុគ្គលិកធ្វើជាបុគ្គលិកដ៏អស្ចារ្យធ្វើឲ្យមានស្នាដៃល្អធ្វើឲ្យលើសការរំពឹងទុកហើយកុំគិតតែទៅធ្វើការឲ្យគេផ្នែកកំណត់នេះដូរដកចេញអត់រីកចម្រើនទេទៅធ្វើការកុំគិតតែធ្វើការឲ្យគេយើងទៅធ្វើការដើម្បីរៀនយកបទពិសោធន៍ដើម្បីអភិវឌ្ឍខ្លួនយើងឲ្យខ្លាំងឆ្នៃខ្លួនយើងឲ្យមានគុណភាពពេលដែលយើងជាមនុស្សដែលមានគុណភាពពិតប្រាកដទីផ្សារគេអត់ចរចារឿងតម្លៃរបស់យើងទេតំណែងធំធំតំណែងល្អល្អគឺចាំយើងរឿង5 10ឆ្នាំ20ឆ្នាំមុនខ្ញុំអត់និយាយយាឥឡូវ2019ហើយទៅមុខទៀត2025 2030យើងចង់បានអនាគតធំល្អប្រសើរអស្ចារ្យយើងចង់ធ្វើរឿងអស្ចារ្យតែបើខ្លួនឯងអត់មានអីអស្ចារ្យផងនេះសមត្ថភាពមិនដឹងនៅណាទេបើនិយាយពីរឿងវិន័យរឿងណាត់ម៉ោងវិញណាត់8 9បានទៅដល់ហើយធ្វើម៉េចណាការងារនិយាយធំជាងធ្វើអាធ្វើម៉េចគេរំពឹងអីពីយើងស្នាដៃអីតែយើងអាចធ្វើបានអញ្ចឹងអាហ្នឹងគឺយកចិត្តទុកដាក់ម៉ោងនេះគេត្រូវការអ្នកចេះពិតប្រាកដអត់ត្រូវការអ្នកអត់ច្បាស់លាស់ទេហើយបើថាបងប្អូនចេះពិតប្រាកដច្បាស់លាស់ហើយមានគុណភាពហើយចរិតល្អហើយអត់ការងារធ្វើមកប្រាប់ខ្ញុំខ្ញុំណែនាំបងប្អូនទៅកន្លែងល្អល្អច្រើនអត់ខ្វះទេហើយកុំរស់នៅក្នុងភាពអស់សង្ឃឹមហើយកំគិតថាអត់ខ្សែអត់បាក់ពួកអត់លុយសូវគេមិនបាច់ប្រឹងរៀននេះរៀនចេះក៏មិនបានទៅធ្វើអីដែរថាផ្នត់កំណត់នឹងងាប់ច្រើនគ្នាហើយអត់អាចបន្តផ្នត់កំណត់នឹងទៅបានទេ
បើយើងចេះហើយច្បាស់លាស់ហើយអត់ខ្សែអត់បាក់ពួកក៏មិនខ្វះកន្លែងដែលគេត្រូវការយើងដែរប៉ុន្តែបើយើងនៅស្អិតនឹងផ្នត់កំណត់ថាអត់ខ្សែអត់បាក់ពួកអត់លុយសូគេប៉ុន្តែយើងអត់ព្រមអភិវឌ្ឍខ្លួនយើងឯងទុកខ្លួនយើងឲ្យល្ងង់ទុកខ្លួនយើងឲ្យអត់ចេះទុកឲ្យខ្លួនយើងទៅគ្មានគុណភាពអីនៅពេលដែលទៅកន្លែងណាមួយដែលគេត្រូវការមនុស្សចេះប៉ັດប្រកបមិនបាច់ខ្សែមិនបាច់បាក់ពួកត្រូវការសមត្ថភាពឯងយើងមានអីយកទៅបង្ហាញគេអានឹងគិតឡើងវិញណាបងប្អូនជំនឿខ្លះវាល្អប្រពៃណីទំលៀមទម្លាប់យើងល្អតែអាចជំនឿផ្នែកគណិតខុសមួយចំនួនសម្រាប់យើងទាំងនោះអានឹងគឺសូមឲ្យបងប្អូនគិតឡើងវិញហើយប្រឹងប្រែងភ្ញាក់ឡើង2019ឯងខ្ញុំអត់មានអីចែកឲ្យបងប្អូនទេមានគណិតតិចតួចជាបទពិសោធន៍តិចតួចហើយបើបងប្អូនមានការគិតពិចារណាយល់ឃើញថាល្អអានឹងគឺត្រូវសម្រាប់ខ្លួនឯងអភិវឌ្ឍទៅតែបើខុសទេចាត់ទុកតែជាសម្បិនអាក្រក់ពេលដែលឃើញមុខគូហេងឬសម្លេងគូហេងតិចតួចចាត់ទុកជាសម្បិនអាក្រក់ទៅចោះអរគុណបងប្អូនជូនពរឲ្យរីកចម្រើនទាំងអស់គ្នាហើយសូមឲ្យមានទ្រព្យបានទៅតាមកម្រិតនៃការប្រឹងរបស់ខ្លួនរៀងៗខ្លួន